តោះអ្នកនរគ្នាថ្ងៃហ្នឹងដែរគឺខ្ញុំដកយក Commander Alice ហ្នឹងយកមកលេងទៀតហើយអ្នកនរគ្នាហើយវគ្គហ្នឹងយើងលេងជាមួយនឹង Frenzy របស់Leomord អ្នកនរគ្នាពួកអីយើងអាពេលនៅ slot រៀង level តូចទៅចាំ refresh ទៅចេញ Leomord មកដល់ពេលអញ្ចឹងលេងជាមួយនឹង Frenzy Leomord ហ្នឹងបណ្ដោយអ្នកគ្នាហើយវាត្រូវជាមួយនឹងអាស្អីគេអា Frenzy អារូបសភៅហ្នឹងវាធ្លាក់ចូល Leomord ណាអ្នកគ្នាវាអត់ធ្លាក់ចូលអវិជ្ជនាវាវា hero 4 gold ដូចគ្នាដល់វិញអញ្ចឹងវាម្ដងវិជ្ជនាម្ដង Leomord អីចឹងណា skill វាអាហ្នឹងវាម្ដងម្នាក់ទេអ្នកគ្នាបើវា random ទៅចូល Leomord Leomord ពេលពេញ mana វាបើក ultimate ជីសេះវាយគេវាតំណងដែរហើយប៉ុន្តែបើវា random ទៅចូលវិជ្ជនាពេលវិជ្ជនាតម្លាក់ lord ទៅ lord នោះកវីដាវដូចអា Belmont នោះអ្នកគ្នាចឹងវាអែមដែរណាវាម្ដងម្នាក់ទេអាហ្នឹងអ្នកគ្នាបើវាចឹងវាវា random ហ៎វាតែវាវាវគ្គហ្នឹងវាចូលនឹង Leomord ដល់អញ្ចឹងវគ្គហ្នឹងដឹងអា Leomord ហ្នឹងដឹងអានេះពេញ mana យមើលហៅសេះឃើញអត់ដល់បើបើសិនជាវា random ចូលវិជ្ជនាវិញពេលវាពេញ mana ទៅវាចាក់ដូចអា skill ទី1អ្នកគ្នាអា skill ទី1វាវាចាក់ដាវធម្មតាអ្នកគ្នាអាហ្នឹងវាអញ្ចឹងអ្នកគ្នាតែបើថាវាវា random អា random អា skill នឹងចូល Leomord វាជីសេះនេះនេះដូចអាក្រមអាក្រមកន្លែងយើងទិញសបហ្នឹងវាឃើញរូប Leomord ហ្នឹងណានេះឃើញអត់អាកន្លែងហ្នឹងកន្លែងវា random ហ្នឹងណាបើសិនវាចេញរូប Leomord ចឹងដឹងអា Leomord ពេលពេញ mana ទៅវាវាវា ultimate វាពេញ mana ទៅវាហៅសេះមកជីឲ្យវាយគេតែបើថាវាចូលវិជ្ជនាវិញអាហ្នឹង Leomord វាយធម្មតាពេលពេញ mana ទៅចាក់ skill អា skill ទី1ដូចយើងលេង Mobile Legends ណាអ្នកវាអញ្ចឹងវិញហើយបើធ្លាក់ចូលវិជ្ជនាកន្លែងហ្នឹងអឺវាពេលពេលវានេះទៅវាតម្លាក់ lord ទៅអា lord ហ្នឹងកវីខ្លួនកវីដាវដូចអា Belmont យើងប្រើ skill ហ្នឹងអ្នកគ្នាវាអញ្ចឹងណាហើយកន្លែងនេះយើងអាឡៃតែនិយាយចូលនិយាយឡើងនេះបានទិញបាន alpha ទៀតអូរៀងអែមដែរអ្នកគ្នាគាត់តែទិញបាន alpha ភ្លាមមានស្អីទៀតយើងដូរជាមួយអាលូកាត់វិញមកយើងដកអាលូកាត់ចេញវិញអាលូកាត់បោះចោលកណាទៅទៅហើយយើងដាក់ skill Alice ហ្នឹងចូល alpha មួយទៀតមកវារៀងតំណងដែរអ្នកគ្នាឃើញអត់គាត់ដាក់ចូលមកវាតម្លាក់ hero alpha ហ្នឹងឲ្យមួយទៀតទៅដល់ហើយវាបូកចូលគ្នាបានមួយផ្កាយកន្លះបាត់គេអត់វាតំណងដែរចិត្តបានពីរផ្កាយបាត់ដល់ពេលអញ្ចឹងវារៀងអែមស្រែមដែរអ្នកគ្នាហើយមើលអ្នកគ្នាមើល lord វិជ្ជនាពេលវាតម្លាក់ទៅវាអត់កវីខ្លួនទេវាវាយធម្មតាទេអ្នកគ្នាហើយហ្នឹងហើយអ្នកគ្នាកន្លែងនេះក៏យើងអឺលើ hero ណាដែលយើងមិនត្រូវការយើងលក់ចោលអ្នកគ្នាយើងលក់ចោលយកលុយទុក refresh color បាន Leomord អីបាន alpha បានវិជ្ជនាអីចឹងយើង refresh ទៅទិញមកក៏វាអត់នៅលើតាបអីក្តារញ៉ៃញ៉ៃទេអ្នកគ្នាទិញមកគឺបូកចូលគ្នាឲ្យពេញហ្នឹងឯអ្នកគ្នាព្រោះអីយើងប្រើ skill របស់ Alice ចូលឯហ្នឹងអ្នកគ្នាហើយកន្លែងនេះកូសារ៉េដាក់ដាក់អឺស្អីគេ Cecilion នឹងមួយអ្នកគ្នាវាបានអា Strange ស្អីគេក្បាលខ្មោចអាក្បាលខ្មោចដូចភ្លើងហ្នឹងអ្នកគ្នាបានពីអ្នក Alpha អ្នកគ្នាហើយណាមួយយើងដាក់ hero នោះនៅចិត្ត Cecilion និយាយទៅ Cecilion ហ្នឹងវាបាន Strange Make ជាមួយវិជ្ជនាហ្នឹងទៀតចឹងណាចឹង Cecilion វាបាន2ដូចវិជ្ជនាហ្នឹងមួយហើយដូច Alpha មួយដល់ចឹងយើងដាក់ Cecilion ហ្នឹងចូលបណ្ដោយអ្នកគ្នាហើយកន្លែងនេះគ្រាន់តែយើងគ្រាន់តែយើងវាយងាប់គេអស់មួយហើយអាសមោលយើងនោះវាយគេងាប់អស់មួយទៀតអីអា clone យើងអ្នកគ្នាតំណងដែរគ្រាន់តែយើងមួយសម្លាប់គេអស់ពីរបាទហើយយប៉ែនោះអាយប៉ែប៉ែនោះសម្លាប់គេអស់មួយទៀតអាលូកាត់នោះលេងសម្លាប់គេអស់មួយទៀតអានៅសល់មួយស្មើបណ្ដោយដល់ពេលអញ្ចឹងមានស្អីទៀតអ្នកគ្នាលុយមានប្រមាណបុក refresh នេះបានលឿម៉តមួយទៀតនិយាយទៅថាបុក refresh refresh យក refresh យកមកអ្នកគ្នាអត់មានទុកដល់កាលទៀតទេទុកដល់ប្អូនទៀតទេអ្នកគ្នាព្រោះថាយើងនៅសល់តែមួយស្មើដល់ពេលអញ្ចឹងយើង refresh យក refresh យកអញ្ចឹងទៅអ្នកគ្នាអាលូកាត់នៅសល់ឈាមដល់7ហ្នឹងអ្នកគ្នាហើយគេលេងជាមួយ Frenzy អីនោះបោះលាអឺលាមាត់ច្រឡំបោះ Lancelot គេលេងជាមួយ Frenzy បោះ Lancelot អ្នកគ្នាហើយកន្លែងនេះលុយយើងនៅសល់ជា refresh ទៀតអ្នកគ្នានេះបានលឺមាត់ផងបានវិចនាផងជា refresh ពេញណាពេញណីអ្នកគ្នាចុងក្រោយអស់លុយនៅសល់ពីរកាក់កោអើប៉ុណ្ណឹងទៅឲ្យចូលវាយគ្នានេះមិនដឹងថាឈ្នះគេវាចាញ់គេអ្នកគ្នាចាំមើលសិនលាមាត់យើងលាមាត់យើងវាយដល់អ្នកគ្នាបានអា item វាយលឿនមួយនោះនិយាយពីថាដាវកវីរហូតអ្នកគ្នាចុងក្រោយនេះ Do cry ឈ្នះមែននេះអែមស្រែមដែរអ្នកគ្នាយើង My kiss. យូរយូរបានឈ្នះម្ដងអញ្ចឹងយើងនិយាយថាអីរៀងអែមដែរអ្នកគ្នា។